សម្រាប់អ្នកចង់បានចំណូលបន្ថែមបែបងាយៗតាមរយៈការផ្សាយតាមរយៈ Mobile Application ដើម្បីផ្សព្វផ្សាយផលិតផលដល់អ្នកប្រើប្រាស់ជាង140ប្រទេសទូទាំងពិភពលោកដើម្បីបង្កើតឱកាសខាងជំនួញជាមួយមនុស្សជាច្រើនដែលត្រូវការធ្វើជំនួញក្នុងយុគសម័យថ្មីជាតំណាងចែកចាយពង្រីកបទដ្ឋានអ្នកប្រើប្រាស់ដែលចង់មានសុខភាពល្អធ្វើឲ្យពួកគេមើលទៅស្អាតនិងមានអារម្មណ៍ក្មេងជាងវ័យតើយើងគួរចាប់ផ្ដើមបែបណាខ្ញុំមានចម្លើយចំណុចដំបូងគឺការលក់ផលិតផលចំណុចចុងក្រោយគឺការពង្រីកឱកាសអ្នកជំនួញលោកនេះអាចចូលរួមគម្រោងផលិតផលខាងប្រាក់ក្រុមហ៊ុន Genesis ក្នុងកម្រិតណាក៏បានដែរដែលលោកអ្នកត្រូវ